ជំរាបសួរដល់បងប្អូនប្រជាពលរដ្ឋកម្ពុជាយើងទាំងអស់នេះខ្ញុំស្វាគមន៍សេចក្តីតាចាអ្នកទាំងអស់គ្នាប្រកាសជាបានស្គាល់នេះខ្ញុំតាមរយៈខ្សែភាពយន្តជាច្រើនដែលបានសម្ដែងការប្រឡូកដូចសិល្បៈរយៈពេល10ឆ្នាំជាងមកនេះគឺនាងខ្ញុំបានប្រឡូកយ៉ាងច្រើនបំផុតហើយក៏មានការទទួលស្គាល់ពីទេពកោសល្យនៃស្នាដៃរបស់នាងខ្ញុំទាំងអស់ក្នុងក្រុមគ្រប់គ្នារហូតដល់បងប្អូនទាំងអស់គ្នានឹងបានឲ្យនៅតម្លៃនាងខ្ញុំសម្រាប់ទេពកោសល្យដល់ទៅការទទួលពានរង្វាន់ Award ដល់ទៅ3ពានដូច្នេះគឺថានៅថ្ងៃមុននេះគឺជាពានរង្វាន់ចុងក្រោយនៃពានរង្វាន់ទី3របស់នាងខ្ញុំដែលនាងខ្ញុំក៏តាមរយៈពេលមួយរយៈនេះដែលសារនាងខ្ញុំមានជំងឺច្រើនពេកអញ្ចឹងទើបជាខ្ញុំមានការសម្រាកយ៉ាងច្រើនហើយក៏សូមទោសចំពោះក្រុម Director ទាំងអស់ដែរដែលមានការអាក់ខានចំពោះការរួមគ្នាធ្វើការងារ Make Movie នេះចាសម្រាប់ពេលឥឡូវនេះគឺថាខ្ញុំកំពុងតែមានកម្លាំងឡើងវិញហើយជាមួយនឹងរូបសម្ផស្សប្រសារឡើងវិញកាលពីពេលមុនដែលនាងខ្ញុំស្គមហើយធ្លាក់ខ្លួនស្គមបំផុតមែនតើឥឡូវនេះខ្ញុំបានថែជាមួយលេបជាមួយនឹងថ្នាំវីតាមីនទាំងអស់នេះដែលធ្វើឲ្យនាងខ្ញុំបានប្រសារឡើងវិញប៉ុន្តែបើសិនជាលោកអ្នកចង់ដឹងថាតើខ្ញុំនេះអ្នកអស់គ្នាតែតែកថាមិនដឹងថាខ្ញុំមានថ្នាំមកពីណាតែគឺសួរខ្ញុំថាខ្ញុំបានថ្នាំមកពីណាលេបបានជាខ្ញុំអាចមានកម្លាំងឡើងវិញអញ្ចឹងខ្ញុំពីមុនខ្ញុំលាក់ជាមួយនឹងបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំសូមបញ្ជាក់ថាថ្នាំចំនួន3មុខនេះដែលធ្វើឲ្យខ្ញុំមានសុខភាពល្អឡើងវិញរួមជាមួយនឹងភាពសុបាយរីករាយនិងស្រស់ស្អាតនៅក្នុងជីវិតឡើងវិញទោះបីជានៅពេលនេះនាងខ្ញុំមិនទាន់ឡើងគីឡូចំពោះខ្លួនប្រាណរបស់នាងខ្ញុំមែនប៉ុន្តែសំខាន់បំផុតដំបូងនោះគឺសុខភាពនិងអារម្មណ៍របស់ខ្ញុំស្រស់ថ្លាខ្ញុំលែងចង់គេងច្រើនលែងចង់គេងយូរដោយកាលពីមុនទៀតហើយពីមុនខ្ញុំមានអារម្មណ៍ថាខ្ញុំចង់គេងខ្ញុំចង់មិនចង់ជួបអ្នកណាទាំងអស់ព្រោះតែខ្ញុំងើបអង្គុយឡើងនៅក្នុងក្បាលរបស់ខ្ញុំវាពោពេញទៅដោយភាពដូចថាដូចជាមានអ្វីមួយដាក់នៅក្នុងក្បាលរបស់ខ្ញុំដោយសារការទទួលនៃរឿងអាក្រក់ពីជំងឺមួយគឺជំងឺដុំសាច់នៅក្នុងខួរក្បាលរបស់ខ្ញុំដែលជាជំងឺដ៏គ្រោះថ្នាក់បំផុតដែលវាឈានទៅដល់ដំណាក់កាលទី2ដែលធ្វើឲ្យខ្ញុំអាចនឹងមានគ្រោះថ្នាក់ដល់ជីវិតបាននៅក្នុងពេលចាប់ខាងមុខប៉ុន្តែឥឡូវនេះខ្ញុំប្រៀបបានដូចជាបានជួបជាមួយនឹងទេវតាដែលពួកគាត់បានចុះមកទីនេះហើយក៏បានឲ្យខ្ញុំណែនាំឲ្យខ្ញុំជាមួយនឹងផលិតផល3មុខនឹងជាដំបងហើយអ្វីដែលដំបងបំផុតនេះគឺនេះគឺធ្វើឲ្យប្រព័ន្ធខួរក្បាលរបស់ខ្ញុំប្រសើរឡើងវិញចា៎ហើយសម្រាប់ពីមុខនេះទៀតគឺជាប្រភេទសារាយសមុទ្រដែលជាប្រព័ន្ធការពាររាងកាយទាំងមូលរបស់ខ្ញុំហើយធ្វើឲ្យពេលដែលខ្ញុំគេងជួនកាលអាចគេងដល់មួយថ្ងៃពេញតែខ្ញុំអាចមានកម្លាំងធម្មតាឡើងវិញมันអាចធ្វើឲ្យខ្ញុំអស់កម្លាំងស្រក់ស្រុតដោយការពីមុនចា៎សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងមកសាកសួរខ្ញុំប្រកាសណាស់ថាគួរតែខ្ញុំផ្ដល់អ្វីឲ្យអ្នកទាំងអស់គ្នាវិញដល់ប្រជាជនកម្ពុជាគឺខ្ញុំប្រកាសជាប្រាប់ប្រជាជនកម្ពុជាថាបើសិនជាចង់មានសុខភាពល្អហើយកម្លាំងល្អមានអារម្មណ៍ល្អហើយអ្វីដែលជាជំងឺរបស់ពួកយើងទាំងអស់គ្នានឹងជាឡើងវិញដូចជានាងខ្ញុំអញ្ចឹងដែលនាងខ្ញុំគាត់ថានឹងអស់សង្ឃឹមហើយនឹងគាត់ថា say goodbye all people Cambodia but now ឥឡូវនេះខ្ញុំ very happy I stay living here ដូចថាដូច្នេះអមដោយសារតែ3ប្រភេទនេះអរគុណណាសង្ឃឹមថារីករាយទាំងអស់គ្នា bye bye នាំមកជូនលោកអ្នកដែរគ្រឹះស្ថាន BEmpire